กำลังเร็ดออนទឹកទី1រោងវត្តបានប្រមិត្តទូរទស្សនិកជនមកទស្សនាទឹកទី1ចំនួនមិត្តភាពអន្តរជាតិបង្គោលក្រហមលុនបញ្ញាកីឡាករកម្ពុជាទឹកវិញមួយជើងណែសងស្ដាំមួយជើងមកវិញពីយកប្រាប់សឹករិចវិញម្ដាយពីលុនបញ្ញាទៅលើយកប្រាប់សឹកប្រាប់សឹកទឹកស្ដាំគេមានរហាសាមដល់រន្ទះជើងពិឃាតកណ្ដាប់ដៃគ្មានមេត្តាយកប្រាប់សឹកនេះរិចវិញមួយជើងទៅលើលុនបញ្ញារិចវិញម្ដាយប៉ាគុំបញ្ញាទឹកក្រោមមួយជើងអ្នកឆ្វេងមកជើងទៅលើលុនបញ្ញាហើយនេះអ្នកខ្លាំងប៉ះអ្នកខ្លាំងអូរន្ទះជើងលុនបញ្ញាចាប់ដើមចែងហើយកែឆេះជង្គង់ពីខិតលុនបញ្ញាចាំមើលអាចបំបែកក្បាច់កណ្ដាប់ដៃនឹងរន្ទះជើងហើយយត់ប្រាប់សឹកបានទេហើយឆ្វេងទាត់ក្រោមទៅលើលុនបញ្ញាញាក់ដរិចឆ្វេងបញ្ញាទាត់ឆ្វេងមកជើងសឹកលន់ណាហើយស្រាំមកជើងទៀតហនុមានទម្លុះភ្នំនេះសពសឹងតែជាអ្នកវាយក្បាច់ពេញបច្ចេកទេសចំគុណខ្មែរហើយបាទស្រួលក្នុងការអធិប្បាយហើយក៏ស្រួលក្នុងការទស្សនាជក់ចិត្តណែកណ្ដាប់ដៃឆ្វេងស្ដាំយត់ប្រាប់សឹកលន់បញ្ញាដើរចូលទឹកឆ្វេងមួយជើងទៅលើយត់ប្រាប់សឹកទឹកក្រោមួយជើងទៅលើយត់ប្រាប់សឹកប្រាប់សឹកចូលចាប់បោះឆ្កូវែងហើយឆ្វេងថែមដៃទៀតទៅលើលន់បញ្ញាធាក់ឆ្វេងទ្រូលមួយជើងទៀតអូបញ្ញាញាក់បន្តិចគូនេះបែបមិនបាន5ទឹកទេក្បាច់វាយពីទឹក1ដើមទឹកប៉ុណ្ណេះហើយនោះបាទទឹកក្រោមមកជើងទៅលើយត់ប្រាប់សឹកប្រាប់សឹកទឹកកាប់ចានបញ្ញាទឹកក្រោមបញ្ញាទឹកវែងមកជើងចូលក្រោមក្លៀកយត់ប្រាប់សឹកយត់ប្រាប់សឹកញ៉ែហើយបញ្ញាទឹកកាប់ចានមកជើងលោណាស់សឹកតាមចូលចាប់បញ្ញាដកថយទឹកវែងមកជើងខៅស្ដាំម្ដាយអោបជាប់ឱកាសបញ្ញាឲ្យចេញជង្គង់រួចទេនេះគឺជាឱកាសដែលបញ្ញាប្រាកែកនឹងជង្គង់ឲ្យចេញមួយជង្គង់ហើយមួយជង្គង់សងញុកទល់មកឲ្យកែងបោះអូក្បាច់សម្លាប់បាទលន់បញ្ញានេះស្ដៀងឡៃចន្ទ្រាចឹងបាទទឹកឆ្វេងមកជើងទៅលើយត់ប្រាប់សឹកឲ្យតែចាប់ឃ្លុំឲ្យមានឱកាសចាក់តាពីវិញជង្គង់កែងសឹបលែងទៅដួលឈឹកបាទអានេះអាក្បាច់សម្លាប់ប្រចាំខ្លួនគេទឹកឆ្វេងមកជើងទៅលើយត់ប្រាប់សឹកអាចចាប់អោបខ្សឹបគ្នានឹងមកស្ទុះដឹងមានអ្នកដួលអត់ដឹងខ្លួនហ៎គាត់ឆ្វេងទឹកក្រោមទៅលើប្រាប់សឹកថយផុតព្រះថែមប្រាប់សឹកទឹកស្ដាំមកជើងបញ្ញាទឹកឆ្វេងសងមកជើងវិញអូទឹកឆ្វេងប្រាប់សឹកថយផុតទឹកឆ្វេងទៅលើយត់ប្រាប់សឹកប្រាប់ធាក់ស្ដាំមួយជើងទៀតទៅលើយត់ប្រាប់សឹកចំទឹកទី1ទី1ហាក់ធីរីកំឡុងរេអនទឹកទី2រោងធូប្រមិត្តទូរទស្សនិកជនមកទស្សនាគូមិត្តភាពអន្តរជាតិទី2ទឹកទី2បង្គោលក្រហមកីឡាករកម្ពុជាលន់បញ្ញាបង្គោលខៀវយត់ប្រាប់សឹកទឹកឆ្វេងមួយជើងទៅលើយត់ប្រាប់សឹកប្រាប់សឹកទាត់ក្រោមបញ្ញាមាត់ស្ដាំដៃឲ្យអោបជុំគុំលនបញ្ញាល្អណាស់រាក់ស្ដាំថែមមួយជើងទៀតអូយទឹកស្ដាំសងម្នាក់មួយជើងហើយណែនដូចគ្នារាក់ឆ្វេងនេះកណ្ដាប់ដៃលនបញ្ញាប្រាប់សឹកទាត់ស្ដាំបញ្ញាទឹកស្ដាំសងទឹកស្ដាំសងបាទរំពះជើងពីខិតមិនធម្មតាទឹកស្ដាំសងអឺកណ្ដាប់ដៃតាផ្្លាត់ទៅហើយបាទមកទឹកពីនេះហើយ
ពូប្រាប់សឹងនេះគឺកណ្ដាប់ដៃហើយនឹងជើងនឹងខ្លាំងណាស់បាទបញ្ញាបិទជាប់ហើយបាទបញ្ញាអាចបិទកណ្ដាប់ដៃទប់នឹងរន្ទះជើងនេះជាប់ទើបរួចខ្លួនបាទតាព័ត៌មានមកនឹងតត់តត់សាហាវហើយយត់ប្រាប់សឹងនេះតត់ស្ដាំបញ្ញាតត់ក្រោមខ្លាចតែតត់តត់រហូតដល់បែកខុំខ្ទេចតាតត់ឆ្វេងមានអេឡង់តត់ល្អបែបនេះពិបាកក្នុងការខុំណាបាទរិចឆ្វេងធាក់ស្ដាំលើយត់ប្រាប់សឹកកែងអកាសដោះក្លេមកហើយចេញរួចទេជុងគង់លនមែនជុងគង់លនបញ្ញាបញ្ញាក្រាលមកបែកបញ្ញាទាល់តែមានឱកាសចាប់បានបានមានឱកាសល្អបើចាប់អត់បានទុកអីឡង់ឲ្យយកប្រាប់សឹកតបប្របាតិចឲ្យលនបញ្ញាបាទព្រោះរន្ទះជើងក្តាប់ដៃគេប្រាបានហ្នឹងនេះគាត់ស្រាមជើងទៅប្រាប់សឹកប្រាប់សឹកគាត់ស្រាមបញ្ញាទាត់ក្រោមធាក់ឆ្វេងធាក់ឆ្វេងមកជើងទៅលើបញ្ញាចូលកែងមកកប៉ាល់មកដល់គោលដៅធាក់ឆ្វេងបញ្ញាទាត់ក្រោមនេះបត់មួយកែងពីយត់ប្រាប់សឹកអូជង្គង់លនបញ្ញាជង្គង់លនបញ្ញាវ៉ាវមកកំ ple ជង្គង់លនបញ្ញាអូយត់ប្រាប់សឹកនេះចេះមួយកំ ple បាទកែងក៏ច្បាស់ទៅទៀតទឹកក្រោមមួយជើងទៅលើយត់ប្រាប់សឹកធាក់ស្នាមថែមមួយជើងទៀតតើចូលបញ្ញាទាត់ឆ្វេងកាត់យត់ប្រាប់សឹកទាត់ស្នាមបញ្ញាទាត់ស្នាមទឹកឆ្វេងទៅយកប្រាប់សឹកដាវចូលទឹកឆ្វេងលឿនបញ្ញាដាវចូលទឹកស្ដាំម៉ាត់ស្ដាំម៉ាត់ស្ដាំទៀតទឹកឆ្វេងហើយឆ្វេងស្ដាំមកវិញចូលចាប់ឱកាសហើយជុងគង់លនបញ្ញាកែងជុងគង់បញ្ញាកដាលបំបែកបន្តការប្រកួតហើយឆ្វេងទឹកស្ដាំក្រោយផុតទឹកក្រោមក្រោយផុតទៀតយត់ប្រាប់សឹកដាចូលបញ្ញាធាក់ស្ដាំធាក់ឆ្វេងធាក់ឆ្វេងមួយជើងទៅលើបញ្ញាធាក់ស្ដាំថែមមួយជើងទៀតពីយត់ប្រាប់សឹកបញ្ញាទាត់ស្ដាំខាវស្ដាំអោបជាប់ឱកាសហើយជុងគង់លនបញ្ញាតាចុះឲ្យជុងគង់លនបញ្ញានេះសិនឱកាសហើយនឹងជុងគង់លនបញ្ញាចូលស៊ូនហើយអូរីកំឡុងរេអនទឹកទី3រ៉ោស្រីបាទប្រិមិត្តទូរទស្សនិកជនមកទស្សនាទឹកទី3គាត់ក្រោមមកជើងទៅលើយត់ប្រាប់សឹកយត់ប្រាប់សឹកទាត់ស្ដាំបញ្ញាទាត់ឆ្វេងអូជើងយត់ប្រាប់សឹកនេះទាត់ឆ្ងាញ់ណាស់បញ្ញាធាក់ឆ្វេងទល់ធាក់ឆ្វេងទៅលើបញ្ញាមកជើងពីយត់ប្រាប់សឹកបញ្ញាតាត់ក្រោមកាត់ចូលចាប់ជង្គង់លនបញ្ញាធាក់ឆ្វេងយត់ប្រាប់សឹកតាត់ស្ដាំតាត់ស្ដាំកិច្ចផត់តាត់ស្ដាំទៀតម្នាក់មួយជើងតាត់ឆ្វេងទៅលើលនបញ្ញាតាត់ស្ដាំទៅលើលនបញ្ញាអូតាត់សឹកយកតែម្ដងជង្គង់លនបញ្ញាល្អណាស់អូយធាក់ស្ដាំថែមតាត់ស្ដាំសងមួយស្ដៃស្ដាំខាវឆ្វេងម្ដៃសងឆ្វេងស្ដាំទៅមួយវិញគាត់ស្ដាំមកលើលនបញ្ញាបណ្ដាប់ដៃស្ដាំនេះចាប់បានហើយចាក់មួយជង្គង់ជង្គង់លនបញ្ញាចូលស៊ូនហើយជង្គង់លនបញ្ញាអូអូវ៉ាជង្គង់លនបញ្ញាជង្គង់លនបញ្ញាអូបាទឱកាសបានតែបន្តិចបន្តិចវាឆាប់ប្រម៉ូតឱកាសទៅវិញពេកហាក់ឆ្វេងមួយជើងទៅលើយកប្រាប់សឹកវិញឆ្នាំអោបានចាក់មួយជង្គង់វិញ
ទៅមួយឆ្កងទៀតទៅមួយឆ្កងទៀតអូយដុតស្រាមមួយជើងសងធាក់ស្រាមមួយជើងខាវស្រាមមួយដៃចូលចាប់ចង្គង់លនបញ្ញាចូលស៊ូនទៀតហើយទីអញ្ញាចង្គង់លនបញ្ញាមកអើយចង្គង់ពីក្រោយអូយឱកាសខ្លីពេកបាទដុតឆ្វេងទៅលើយកប្រាប់សឹកធាក់ឆ្វេងចាប់ជើងដុតស្រាមមាត់ស្រាមខាវស្រាមមួយដៃតាមចូលវិញចាប់បានចូលស៊ូនទៀតហើយចង្គង់លនបញ្ញាចង្គង់លនបញ្ញាអូយប្រាប់សឹកដុតស្រាមធាក់ឆ្វេងពីលនបញ្ញាចូលចាប់អូយសិចទៀតហើយអូយចង្គង់អូយទៅហើយទៅហើយអូយប្រមោទឱកាសឲ្យទៀតមកកែកបាត់អូយអោបធំទៀតហើយទៅហើយចូលរួចទេអត់រួចទេអូរមោទឱកាសបាត់ទៀតទៅហើយតើពេលវេលាអាចសង្គ្រោះយកប្រាប់សឹកបានទេប្រសិនបើលនបញ្ញាចាប់បានវគ្គនេះអ្នកស្ដាំតាមចូលចាប់មួយចង្គង់ទៀតហើយពីរចង្គង់អូយសិចល្អណាស់បញ្ញាដើរចូលធាក់មួយជើងបាត់ក្រោមតុបស្ដាំសងចូលចាប់ចាប់មួយចង្គង់វែងល្អណាស់ណែក្នុងដៃឆ្វេងស្ដាំយកប្រាប់សឹកឆ្វេងម្នាក់ម្ដាយអ្នកឆ្វេងទល់គាត់ស្ដាំខាវស្ដាំចូលចាប់គាត់ស្ដាំទៅលើលនបញ្ញាគាត់ស្ដាំទៀតម៉ាត់ស្ដាំឆ្វេងស្ដាំក្តាប់ដៃគាត់ស្ដាំអោបជាប់បញ្ញាក្តាលបំបែកអូយមួយប្រាវនេះបុកទៅបុកមកចប់ទឹកទី4ទៅហើយបាទអធិស្ស្រ័យចប់ទឹកទី3ហាក់ទីរីកំឡុងរេអនប្រិមត្តទ្រទស្សនិកជនជាទីក្រុមនឹងជាទីមេត្រីមកទស្សនាគូមិត្តភាពអន្តរជាតិទី2ទឹកទី4ទុកស្រាំមកជើងទៅលើលនបញ្ញាធាក់ឆ្វេងទល់ទុកស្រាំបញ្ញាទុកក្រោមប្រាប់សឹកទុកស្រាំបញ្ញាចូលប្រកបចាក់មួយចង្គង់អោប្រាប់សឹករុញចេញទុកស្រាំបញ្ញាធាក់ឆ្វេងធាក់ស្រាំទៅលើប្រាប់សឹកប្រាប់សឹកទុកស្រាំបញ្ញាខាវស្រាំគាត់ស្រាំមកទៀតបញ្ញាព្យាយាមចូលប្រាប់សឹកមិនអោចាប់គេយកឲ្យឡងទាត់បាទទុកស្រាំទៀតចង្គង់បញ្ញាប្រាប់សឹកគាត់ស្រាំបញ្ញាចូលចាប់អោចង្គង់បញ្ញាចង្គង់បញ្ញាបញ្ញាដើរចូលមិនអោចនេះមិនអោចប្រាប់សឹកមានឱកាសទាត់បានទេធាក់ទល់ចូលចាប់ចង្គង់លនបញ្ញាហើយអោបអោបអញ្ញាក្រាលបំបែកបាទចូលកុំឲ្យមានអីឡងទាត់ចូលចាប់មួយចង្គង់ពីរចង្គង់ចាប់ហើយបីចង្គង់អូយបួនចង្គង់ណែប្រាំចង្គង់អញ្ញាក្រាលបំបែកបញ្ញាទល់តែដោយុទ្ធសាស្ត្រមិនឲ្យប្រាប់សឹកឈរពីចម្ងាយទាត់បានល្អបើឲ្យគេមានអីឡងទាត់ប្របាតិចចង្គង់បញ្ញាចង្គង់បញ្ញាអោបជាប់បាទដោយុទ្ធសាស្ត្របែបនេះបានទប់នឹងក្បាច់នឹងបានឬក៏ហៅថាបំបែកក្បាច់ព្រោះបើគេមានអីឡងទាត់យើងប្របាក់រងអញ្ចឹងដើរកុំឲ្យទាត់បាត់ចូលចាប់ចាក់មួយចង្គង់ពីរចង្គង់បីចង្គង់បួនចង្គង់ចូលចាប់ទៀតតាអូចង្គង់ទៅទៀតហើយទាត់ស្រាំទាត់ស្រាំទៀតកណ្ដាប់ដៃស្រាំទៅអាស្រាំរៃទាត់ឆ្វេងជើងចូលចាប់ជាប់ហើយអត់អីឡងចេញចង្គង់រួចទេដោយុទ្ធសាស្ត្រវៃបាទចូលចាប់ចាក់ចង្គង់អោបចង្គង់ច
ចាប់បានឱកាសឲ្យចុះគង់ពីក្រោយចុះគង់ពីមុខអូយចុះគង់ចុះគង់កណ្ដោបបាច់ជាប់ចុះគង់ទៀតហើយចុះគង់អូយទៅទៀតហើយធាក់មកទុកឲ្យឡងឲ្យយកប្រាប់សឹកទាត់ខ្ទេចឲ្យខុំហ្នឹងចុះគង់អញ្ញាក្ដារលំបែកប្រាប់សឹកអត់អីឡងទាត់ធ្វើអីបញ្ញាអត់បានទេបើគេមានអីឡងទាត់បញ្ញាបបាចូលចាប់ចុងគង់មាត់ស្រាំរៃសងស្រាំមកវិញទៅអាស្រាំចាប់បានហើយចុងគង់អូយសិចលនណាស់ចុងគង់បាទដូរក្រាប់ដៃធាក់ស្រាំធាក់ស្រាំទៀតមាត់ស្រាំរៃទៀតទៅអាស្រាំរៃទៀតអោបជាប់ចុងគង់បញ្ញាអូបញ្ញាឆ្លាតដូរយុទ្ធសាស្ត្របំបែកក្បាច់បើសិនជាបញ្ញាមិនដូរបែបនេះបញ្ញានឹងរងនឹងការទាត់ខ្លាំងទាត់ស្ដាំណែអស់ជំហរចប់ទឹកទី4ទី4ហាក់ទីរីកំឡាំងរេតអនទឹកទី5ជាទឹកប្រាច់ប្រត Final Round បាទប្រិមិត្តទូរទស្សនិកជនមកទស្សនាទឹកទី5ដែលជាទឹកប្រាច់ប្រត់ជំនួបមិត្តភាពអន្តរជាតិរវាងកីឡាករកម្ពុជាលន់បញ្ញាមង្គលក្រហមបង្គោលខៀវយកប្រាប់សឹកទុតឆ្វេងមួយជើងទៅលើប្រាប់សឹកបដូក្រាប់ដៃចាប់ចាក់មួយជង្គង់អោបជាប់ទុតឆ្វេងមួយជើងហៅឆ្វេងម្ដៃស្ដាំអោបជាប់ប្រមូតចេញវិញមកធាក់ឆ្វេងជើងទុតស្ដាំសងធាក់ឆ្វេងក្រាប់ដៃឆ្វេងស្ដាំយកប្រាប់សឹកជង្គង់លូនបញ្ញាប្រាប់សឹកទុតស្ដាំខាវស្ដាំខាវស្ដាំឆ្វេងស្ដាំឆ្វេងចាប់ចាក់មួយជង្គង់អោបជាប់2ជង្គង់អូយអញ្ញាក្ដាលបបែកបិទស្ដាំមួយជើងហើយចូលបិទឃុំដើម្បីចូលចាប់ធាក់ស្ដាំគាត់ឆ្វេងសងធាក់ឆ្វេងទល់គៀងបែបនេះអត់សូវមានអាឡង់តាត់ទេបាទធាក់តាហ៊ានដកឆ្ងាយមកជើងស្ដាំនឹងផ្លឹបទៀតហើយហ្នឹងធាក់ស្ដាំមួយជើងពីលន់បញ្ញាអែស្ដាំមកជើងទៀតចូលកដាលភៈត្រាចន្ទុលត្រោមេឃណែស្ដាំម្ដាយសងឆ្វេងមកវិញឆ្វេងម្នាក់ម្ដាយទុតស្ដាំកិច្ចផុតទុតស្ដាំសងហែឆ្វេងមកជើងទៅលើប្រាប់សឹកលូកឆ្វេងទុតក្រោមភៈឆ្វេងឆ្វេងបាត់ចិត្តលូកឆ្វេងម្ដាយទៅវិញហែស្ដាំមកជើងទៅលើយកប្រាប់សឹកទាត់ក្រោមថយផុតទាត់ស្ដាំទាត់ក្រោមសងធាក់ឆ្វេងថែមធាក់ស្ដាំមួយជើងទៀតខាវស្ដាំម្ដាយអោបជាប់អូហូយចាញ់វិញធាក់ឆ្វេងទល់កែងមកកប៉ាល់យត់ប្រាប់សឹកកែងបត់យត់ប្រាប់សឹកបាត់ចិត្តជង្គង់បញ្ញាក្រោបជាប់បញ្ញាកដាលបបែកធាក់ឆ្វេងមួយជើងទៅលើយត់ប្រាប់សឹកទាត់ក្រោមមួយជើងទៀតចូលចាប់ខាវឆ្វេងស្រាំទៅអោបបានហើយជាប់ហើយតាញ៉ែក្ដាលបំបែកទាត់ស្រាំមួយជើងកែងចូលអោបជង្គង់លោនបញ្ញាជង្គង់បញ្ញាអូយស្នាប់ដៃស្ដាំញ៉ែបាត់ឃុំកាពីហើយទៅអាស្រាំអរ័យតាមទៅទៀតស្រឡាញ់យើងឡើងជង្គង់មិនឈឺយកប្រាប់សឹកដោយដុំថ្មអមហិញហែឆ្វេងលូនបញ្ញាប្រើអស់ក្បាច់ឯងជង្គង់
ហើយឆ្វេងមួយជើងទៅលើយកប្រាប់សឹកអូពេលវេលាចិត្តអស់ទៅហើយបាទចាប់ទឹកទី5បង្គោលក្រហមកីឡាករលន់បញ្ញាកីឡាករលន់ជឿឡើងទីហាក់ទីរីកំឡុងរេ